អង្គជំនុំជម្រះសាលាដំបងបានសម្រេចផ្តន្ទាទោសខៀវសំផន់និងនួនជាដាក់ពន្ធនាគារអស់មួយជីវិតកាលពីថ្ងៃទី7ខែសីហាឆ្នាំ2014សូមអរគុណចំពោះយើងសូមរំលឹកសាធារណជនថានៅក្នុងដំណាក់កាលនេះបទចោទប្រឆាំងនឹងនួនជានិងខៀវសំផន់គ្រាន់តែជាការចោទប្រកាន់តែប៉ុណ្ណោះមិនទាន់មានការសម្រេចជាស្ថាពរនៅឡើយទេថាជនជាប់ចោទទាំងពីរមានទោសឬក៏គ្មានទោសជនជាប់ចោទទាំងពីរត្រូវបានសន្មតទុកជាមុនថាគ្មានទោសដរាបណាសាលាដីកាស្ថាពរមិនទាន់ចូលជាធរមាននៅឡើយសហបរិយាអញ្ញាជនជាប់ចោទទាំងពីរបានប្តឹងសាលាទុកទៅកាន់អង្គជំនុំជម្រះតុលាការកំពូលហើយតុលាការកំពូលបានបើកសវនកម្មនិងបានស្តាប់សកម្មភាពរបស់សាក្សី3រូបកាលពីថ្ងៃទី2ទី3និងទី6ខែកក្កដាឆ្នាំ2015អង្គជំនុំជម្រះតុលាការកំពូលនឹងធ្វើសវនកម្មបិទបញ្ចប់ការពិភាក្សាដេញដោលលើបណ្ដឹងសាទុកក្នុងសំណុំរឿង002ដំណាក់កាលទី1នៅថ្ងៃទី17 18និង19ខែវិច្ឆិកាឆ្នាំ2015ខាងមុខនេះទូរទស្សន៍ជាតិកម្ពុជានឹងធ្វើការផ្សាយផ្ទាល់រយៈពេល3ថ្ងៃពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះនៅពេលព្រឹកពីម៉ោង9ដល់ម៉ោង11:30នាទីនិងពេលរសៀលពីម៉ោង1:30នាទីដល់ម៉ោង4រសៀលហើយសូមតាមដានការផ្សាយផ្ទាល់តាមរយៈគេហទំព័រ www.eccc.gov.kh នៅថ្ងៃទី17ខែមេសាឆ្នាំ1975ជនជាប់ចោតនួនជាខៀវសំផននិងសហការីរបស់ពួកគេបានបង្កើតរដ្ឋទាសករដំបូងនៅក្នុងយុគសម័យទំនើបពួកគេបានបញ្ជានិងរៀបចំបណ្ដេញប្រជាជនចេញឲ្យអស់ពីទីក្រុងនិងទីប្រជុំជននានានៅទូទាំងប្រទេសកម្ពុជាខ្ញុំមិនដែលប្រាថ្នាឬក៏បានសម្រេចជំលះប្រជាជនអ្វីទាល់តែសោះហើយខ្ញុំក៏មិនដែលប្រាថ្នាឬសម្រេចឲ្យមានការកាប់សម្លាប់អ្វីទាល់តែសោះលោកខៀវសំផនមិនមានតួនាទីក្នុងការធ្វើសេចក្តីសម្រេចក្នុងនាមជាសមាជិកនៃគណៈអចិន្ត្រៃយ៍ពេញសិទ្ធិនោះឡើយប៉ុន្តែលោកខៀវសំផនគឺជាបញ្ញាជនដែលគាត់មិនបានឆ្លងកាត់តួនាទីជាប្រធានភូមិភាគពីមុនមកទេតាមរយៈសវនការនេះបានបញ្ជាក់យ៉ាងច្បាស់ថាខ្ញុំមិនមានការជាប់ពាក់ព័ន្ធក្នុងការប្រព្រឹត្តបទល្មើសដោយលោកស្រីសហប្រិយអញ្ញាចោតប្រកាន់នោះទេនិយាយឲ្យខ្លីទៅគឺខ្ញុំមិនមានទោសអ្វីតាក់ទងនឹងការចោតប្រកាន់ដោយដែលបានលើកឡើងនោះទេលោកប្រធានលោករិទ្ធិសិទ្ធិក្រមការតម្រៀបក្របៃរបស់អាមេរិកក៏ធ្វើឲ្យមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាតែទៅនឹងការបង្កើតសហគមន៍កសិកម្មពួកគេបានបង្ហាញអំពីការពិតថាប្រទេសកម្ពុជាប្រឈមនឹងគ្រោះមហន្តរាយសេដ្ឋកិច្ចដោយសារតែការបំផ្លាញទៅលើរចនាសម្ព័ន្ធសេដ្ឋកិច្ចដោយការតម្រៀបក្របៃរបស់អាមេរិកខ្ញុំងប់ឡើងដើម្បីអ្នកស្លាប់បាត់បង់ជីវិតដែលសម្ដីអ្នកផ្សេងនិងជាពិសេសសម្ដីរបស់ដើមមណ្ដងរដ្ឋប្រវេនីបានធ្វើឲ្យរស់ឡើងវិញនៅក្នុងសវនកម្មនេះក្នុងរយៈពេលមួយដ៏ខ្លីមេតាវីដើមមណ្ដងរដ្ឋប្រវេនីសូមធ្វើការស្នើសុំឲ្យអង្គជំនុំជម្រះទទួលស្គាល់ជាផ្លូវការនៅការខូចខាតដែលបានទទួលរងដោយដើមមណ្ដងរដ្ឋប្រវេនី